4ការប្រែអត្ថបទយើងលែងមានបញ្ហាចំពោះអ្នកដែលពិបាកនៅក្នុងការបកប្រែអត្ថបទឬពាក្យមួយចំនួនជាភាសាអង់គ្លេសភាសាខ្មែរឬក៏ភាសាជាច្រើនទៀតដើម្បីចូលទៅបកប្រែអត្ថបទឬពាក្យណាមួយដែលអ្នកឬពាក្យណាមួយអ្នកត្រូវអនុវត្តជំហានដូចខាងក្រោមជំហានទី1ចូលទៅកាន់ translate.google.com អូខេបើក tab ថ្មីមួយយើងវាយពាក្យថា translate.google.com.kh enter មកយើងនឹងបានផ្ទាំងដូចខាងក្រោមអូខេត្រង់នេះគឺជាកន្លែងអត្ថបទដែលយើងត្រូវការវាយយើងចង់បានជាភាសាអង់គ្លេសភាសាខ្មែរភាសាចិនឬក៏ភាសាជាច្រើនទៀតយើងអាចរើសសញ្ញានៅត្រង់នេះចង់បានភាសាណាមួយអ្នកស្លេចយកភាសានោះបែបនោះអូខេខ្ញុំសាកសរសេរថា Hello my class អូខេវានឹងបកប្រែឲ្យយើងទៅជាភាសាខ្មែរឬក៏ប្រសិនបើយើងចង់បានវាប្រែទៅជាភាសាដទៃទៀតយើងអាចចុចត្រង់សញ្ញាព្រួញបែបនេះចង់បានទៅជាខ្មែរអង់គ្លេសឬក៏ភាសាណាមួយយើងចុចលើវាលើពីនេះទៅទៀតអ្នកអាចប្រែវាជាភាសាខ្មែរទៅជាភាសាអង់គ្លេសក៏បានដែរឧទាហរណ៍យើងរើសជាភាសាខ្មែរសួស្តីសួស្តីអូខេ Hello មាននឹងប្រែទៅជាភាសាអង់គ្លេសឬក៏យើងចង់ប្រែទៅជាភាសាផ្សេងខ្ញុំចង់បានវាជាភាសាថៃរើសមកមានសូណាម៉ុងហ្គោលីបិនទីចេកចិនយើងអាចស្ដាប់វាជាភាសាចិនឬក៏ភាសាដទៃទៀតអូខេនេះជាភាសាថៃសវារីនៅត្រង់កន្លែងនេះគឺយើងអាចស្ដាប់សំឡេងមួយក៏បានដែរមានថាប្រសិនបើយើងមិនចេះអានទេយើងអាចស្ដាប់វាជាសំឡេងបានចុចត្រង់កន្លែងតាមមីក្រូនេះអូខេការផ្លាស់ប្ដូរភាសាគឺចប់តែប៉ុណ្ណេះចាសសូមអរគុណ